ន្លះម៉ោងទៀតខ្ញុំត្រូវឡើងយន្តហោះហើយត្រូវហើយគឺខ្ញុំមិនមែនមកម្នាក់ឯងទេគឺខ្ញុំមកជាមួយនឹង Jasmine, Crystal Mel, Zing និងសាចឹងឥឡូវគឺយើងបានមកដល់ប៉ូលីសយន្តហោះហើយខ្ញុំមកក្រោយគេគេមកហើយទាំងអស់ បើដឹងគីឡូបាលីហ្នឹងប្រហែលគីឡូឲ្យ100000 10,000 5 10ចូលចិត្ត20អានេះ បាទគីឡូលឿន តោះមក ម៉ាន 14រកមក អត់ទេឯងក៏ដឹងគីឡូដែរអត់តថ្លឹងហ្នឹង 15នាទីក្រោយមក 1 2 3 먼지 투성이 hands are trembling right now, right now. ហើយដំណើរកម្សាន្តនេះដែរគឺខ្ញុំទៅប្រទេសសិង្ហបុរីចាំមើលថាតើ72ម៉ោងរបស់ខ្ញុំមានសកម្មភាពអីគេខ្លះប៉ុន្តែឥឡូវមុននឹងយើងឡើងយន្តហោះយើងចូលមក Plaza Premium សិន Nobody's stopping us, we'll fly. Nobody's stopping us, we'll fly. យេតោះយើងបានអ្នកនរគ្នាអញ្ចឹងការហោះហើររបស់ខ្ញុំទៅសិង្ហបុរីលើកនេះគឺខ្ញុំជិះសិង្ហបុរី Airlines យ៉ា Hello Hey yo, we about to ហោះទៅហើយបាទ fly ហើយ fly ទៅសិង្ហបុរីតាមរយៈ Singapore Airlines មាន Wi-Fi លើយន្តហោះអូបាទមកឥឡូវគឺយើងធ្វើការភ្ជាប់ទាំងអស់គ្នាបាទអញ្ចឹងយើងទៅក្នុង setting ហើយ Wi-Fi ហើយយើងចូល Chris World វ៉ាវចាំមានថាយើងហោះលើមេឃក៏នៅតែអាចមើល TikTok បានដែរបាទអ្នកនរគ្នាអញ្ចឹងដំណើរតាមទៅសិង្ហបុរីនេះគឺពួកខ្ញុំកក់តាម singaporeair.com ហើយបើអូតែលវិញណាគឺពួកខ្ញុំប្រើ Apilago Apilago ហ្នឹងក៏ជារបស់ Singapore Airlines ដែរសំខាន់នៅក្នុងហ្នឹងគឺយើងមានកំសត់បែបយ៉ាងហ្មងមានតាំងពីអូតែលនិងកន្លែងដើរលេងកម្សាន្តយើងអាចមើលនៅក្នុង Pilago បានបាទអ្នកនរគ្នាបើសិនជាមានដំណើរកម្សាន្តលើក្រោយកុំភ្លេច Singapore Air ព្រោះអីនៅលើនេះគឺយើងអាចប្រើ Wi-Fi បានអញ្ចឹងមានន័យថាយើងអាចមើល TikTok មើល YouTube ធ្វើអីក៏បានដែរអូ Facebook ក៏បានដែរហើយជារៀងរាល់ថ្ងៃ Singapore Airlines មានការហោះហើរ3ដងពីភ្នំពេញនិង2ដងពីសៀមរាបហើយបើនិយាយពីសេវាកម្មគេវិញគឺល្អខ្លាំងមែនតើបើនិយាយពីម្ហូបវិញគឺឆ្ងាញ់លេខ1ហ្មងប្រហែល2ម៉ោងក្រោយមកហេឥឡូវគឺយើង landing នៅសិង្ហបុរីហើយតោះឥឡូវគឺយើងបន្តដំណើរទៅ Hotel Miracle. Let's go. សម្រាប់អូតានេះដែរគឺខ្ញុំបានធ្វើការកក់នៅក្នុង app Pilago by Singapore Air កក់មុនដែលខ្ញុំធ្វើដំណើរមកហ្នឹងគឺងាយស្រួលខ្លាំងមែនទែន app Pilago នេះដែរគឺគ្រាន់តែចូលទៅក្នុងទៅនេះវាមានអីច្រើនមែនទែនវាមិនមែនមានត្រឹមតែអូតែលទេប៉ុន្តែមានសម្រាប់ការកក់នៅកន្លែងដើរលេងជាច្រើននៅក្នុងសិង្ហបុរីអត់ដឹងថារៀបចំគម្រោងដើរលេងមិនទេនៅក្នុង app Pilago ហ្នឹងក៏មានជាលក្ខណៈដែរណែនាំយើងឲ្យទៅណាទៅណីដែរលយមែនទេអេវ៉ាវវ៉ាវអ្នកនរគ្នាបន្ទប់ស្អាតខ្លាំងមែនតើចុះមកនេះអីគេអូ specially for Saran Superior អីលយមែនអីគេហ្នឹងបើកហ្មងទេដបទឹកអូលយកប់ចង់ថានៅនេះគឺទឹករៀងថ្លៃបន្តិចអញ្ចឹងគេមានដបទឹកអញ្ចេះទុកឲ្យយើងដើរតាមផ្លូវហត់អីចឹងយើងដាក់ទឹកតាមផ្លូវញ៉ាំបានកប់ហើយនៅអូតែល Miracle នេះគឺមិនមែនមានតែប្រភេទបន្ទប់ដូចរបស់ខ្ញុំទេមានទាំងបន្ទប់ដែលមានគ្រែ2មានបន្ទប់ដែលមានគ្រែធំមួយគ្រែទូចមួយមានបន្ទប់ដែលមានគ្រែធំធំ2ហើយនៅនេះក៏មានកន្លែងបោកខោអាវអាងហែលទឹក gym ហាត់ប្រាណក៏ដូចជាកន្លែងញ៉ាំអីពេលព្រឹកដែរអញ្ចឹងនេះគឺជា72ម៉ោង72 moment របស់ខ្ញុំនៅ part 1អញ្ចឹងកុំភ្លេចអ្នកនរគ្នាតាមដាន part 2ដែលខ្ញុំនឹងចេញនៅឆាប់ៗនេះ Long, but I'm where.